ប្រមុខការទូតសន្តអាសនៈបានទទួលបណ្ឌិតកិត្តិយសនៅប្រទេសកាមេរុនលោកអគ្គអភិបាលប៉ូរីឆាតកាឡាហ្គើរដ្ឋមន្ត្រីទទួលបន្ទុកក្រសួងទំនាក់ទំនងរដ្ឋនិងអង្គការអន្តរជាតិបានត្រូវបានវ៉ាទីកង់ញូសរីកាថាទទួលបណ្ឌិតកិត្តិយសនៅក្នុងប្រទេសកាមេរុនប្រធានបានបន្តទៀតថាលោកអគ្គអភិបាលបានទទួលបណ្ឌិតកិត្តិយសនេះនៅក្នុងអំឡុងពេលដែលលោកបានបំពេញទស្សនកិច្ចនៅប្រទេសកាមេរុនរយៈពេល5ថ្ងៃកាលពីសប្តាហ៍មុនដើម្បីអបអរខួប10ឆ្នាំនៃការចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្របខ័ណ្ឌរវាងសន្តអាសនៈនិងប្រជាជាតិអាហ្វ្រិកកណ្ដាលលោកអគ្គអភិបាលបានទទួលបណ្ឌិតកិត្តិយសនៅឯសាកលវិទ្យាល័យកាតូលិកនៅអាហ្វ្រិកកណ្ដាលនៅក្នុងដំណើរទស្សនកិច្ចនេះលោកអគ្គអភិបាលបានជួបពិភាក្សាជាមួយនឹងសមាភិកីកាមេរ៉ុនលោកលូជូបេឡាបេឡាបន្ទាប់មកចូលជួបសម្ដែងការគួសមជាមួយនាយករដ្ឋមន្ត្រីយូសេបឌីអងញុកនិងប្រធានាធិបតីបូប៊ីយ៉ាបណ្ឌិតកិត្តិយសដែលលោកទទួលគឺជាព្រឹត្តិការណ៍ចុងក្រោយនិងជាការបង្រៀននៅសាកលវិទ្យាល័យកាតូលិកនៃអាហ្វ្រិកកណ្ដាលនៅយ៉នដុន